ទឹកឡើងក៏លឿនស្រកក៏លឿនមិនអីហ្នឹងមកញុំញុំដាក់តាមទឹកតាមតែគេនៅលើគោកទឹកស្រកទៅមកយប់ឯណោះអស់លីនោះទឹកមិននេះនេះនេះគោទៅនេះអូមិនយប់មិនយប់ឆាញ់អូមកវត្តអានេះតើល្ងាចតិចដល់អូងាយតិចអាចដល់អូដល់បងកើតមូយោមូយោឡាចូលយកក្រងដាក់ហ្នឹងទឹកទួងអាចាយកទៅយ៉ាងអត់តែទៅទៅទៅដៃមួយអូនដៃធំទៅកុំកប់អស់មកចូលបបឯងញ៉ាំផាត់ពី3គីឡូហ្នឹងមិនអូហូឡើងតាវ៉ាក់ហ្មងត្រីជាប់សត្វត្រីចុះមកវិញត្រីវានេះហ៎ត្រីសាប់ដើមវល់ចុះវិញខែនេះ